ទស្សនវិជ្ជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិកីឡាករលូកាគូសុទ្ធពីក្របជួយក្រុមបេសិកបំបាក់ក្រុមដាដាម៉ាកនិងឡើងទៅជុំផ្ដាច់ព្រាត់ពីរង្វាន់ Nation League កីឡាករខ្សែប្រយុទ្ធក្លឹប Inter Milan Romelu Lukaku រកបាន2គ្រាប់ម្នាក់ឯងក្នុងជ័យជំនះ 4-2 ទៅលើក្រុមភ្ញៀវដាដាម៉ាកក្នុងការប្រកួតបញ្ចប់ Pool A2 នៃព្រឹត្តិការណ៍ UEFA Nation League ឆ្នាំ 2020-2021 នៅរាត្រីថ្ងៃពុធទី18ខែវិច្ឆិកាឆ្នាំ2020ពីក្របរបស់កីឡាករលូកាគូគឺបានកាត់ឡើងនៅនាទី57និងនាទី69ជាមួយនឹងមិត្តរួមក្រុមកីឡាករយូរីឆាលមិននិងកីឡាករខវិនដេប្រ៊ូនរកបានម្នាក់មួយក្របដូចគ្នានៅពេលដែលក្រុមដាណាម៉ាករកបានពីរក្របវាយបកវិញដែរនៅនាទីទី17និងក្របបាល់អូនគូលរបស់កីឡាករឆាលីផងដែរពីរក្របបន្ថែមនេះធ្វើឲ្យកីឡាករលូកាគូកានក្របសុទ្ធដល់17ក្របក្នុងចំណោមការបង្ហាញខ្លួនបាន14ប្រកួតឲ្យក្រុមបែលហ្សិកដើម្បីជួយក្រុមឈរនៅចំណាត់ថ្នាក់លេខ1ក្នុង World Cup FIFA Ranking មួយនេះឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ជាមួយក្រុមបារាំងអ៊ីតាលីនិងអេស្ប៉ាញដែលនឹងប្រកួតគ្នាបន្តនៅខែតុលាឆ្នាំ2021ខាងមុខ